ជាបន្តទៅនេះសូមស្វាគមន៍រាល់ការតាមដានស្ដាប់របស់វិទ្យុខ្មែរប៉ុស្តិ៍ KPR ដែលផ្សាយចេញពីទីក្រុង Long Beach រដ្ឋ California សហរដ្ឋ អាមេរិក លោកតាតតានីសូមអញ្ជើញតាមដានស្ដាប់នៅមេត្តាការព័ត៌មានប្រចាំថ្ងៃពីទីក្រុងភ្នំពេញ ភ្នំពេញនៃប្រទេសកម្ពុជានាងខ្ញុំហេងស្រីនិចរួមជាមួយសហការីសូមគោរពជម្រាបសួរលោកស្រីអ្នកនាងកញ្ញាដែលកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីនាងខ្ញុំសូមជូននូវកម្មវិធីផ្សាយសម្រាប់ថ្ងៃសៅរ៍16ខែពិសាឆ្នាំរកានិងភាសាពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី20ខែឧសភាគ្រិស្តសករាជ2017 ជាកិច្ចដំបូងសូមអញ្ជើញលោកលោកស្រីអ្នកនាងកញ្ញាតាមដានស្ដាប់នៅមេតិការប្រចាំថ្ងៃរបស់វិទ្យុខ្មែរប៉ុស្តិ៍ដែលរួមមាន គណៈបកនយោបាយចាប់ផ្ដើមខោសនាការបោះឆ្នោតនៅថ្ងៃនេះគោលនយោបាយជាអាទិភាព 5 ចំណុចរបស់គណៈបកសង្គ្រោះជាតិ អត្ថបទចំណេះដឹងទូទៅស្ដីអំពីចក្រខ្មែរភាគទី 12 ចាសសម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នាថ្ងៃនេះលោកអ្នកនាងនៅបានស្ដាប់នៅនីតិអប់រំតាមបែបព្រះពុទ្ធសាសនាស្ដីអំពីលក្ខណៈមនុស្សពូកែតាមបែបព្រះពុទ្ធសាសនា ចាអរលោកអ្នកនាងជាទីមេត្រីលោកដាប់តតានីនាងខ្ញុំសូមជូននៅព័ត៌មាននៅព្រឹកថ្ងៃទី20ខែឧសភានេះជាថ្ងៃចាប់ផ្ដើមនៃយុទ្ធនាការការឃោសនាបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2017ដោយគណៈបកនយោបាយទាំង12បានប្រមូលសកម្មជននិងអ្នកគាំទ្ររបស់ខ្លួនដង្ហែក្បួនឃោសនាតាមដងផ្លូវនិងរៀបចំពិធីជួបជុំនៅនឹងកន្លែងជាដើមនៅទូទាំងប្រទេស តែដល់ឡែកនៅរាជធានីភ្នំពេញគឺមានតែគណៈបកចំនួន2ដែលហែកក្បួនចេញពីគោលដៅ បើតាមទំព័រ Facebook របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានផ្សាយបន្តផ្ទាល់ពីមជ្ឈមណ្ឌលកោះពេជ្រអំពីការប្រមូលផ្ដុំសកម្មជននិងអ្នកគាំទ្ររបស់គណៈបកប្រជាជនកម្ពុជានោះគឺមានរាប់ពាន់នាក់ ដែលនៅក្នុងនោះមានការធ្វើពិធីចងកំហឹងរំលឹកពិភពខ្លោចផ្សាទុក្ខវេទនានិងការឈឺចាប់របស់ពលរដ្ឋខ្មែរក្នុងរបបខ្មែរក្រហម នៅលើទំព័រ Facebook របស់លោកសំរងស៊ីអេនេះវិញក៏បានបង្ហាញក្រុមសកម្មជននិងអ្នកគាំទ្រគណៈបកសង្គ្រោះជាតិក្នុងចំនួនដ៏ច្រើនកកកដូចគ្នាដែលបានជួបជុំគ្នានៅឯសង្កាត់ចក្រអង្រែក្រោមក្នុងខណ្ឌមានជ័យនិងហែតាមផ្លូវមួយចំនួនក្នុងរាជធានីភ្នំពេញ ប្រធានគណៈបកសង្គ្រោះជាតិលោកកឹមសុខាបានថ្លែងនៅមុនពិធីហែកក្បួនឃោសនាថានៅពេលគណៈបករបស់លោកជាប់ឆ្នោតលោកនឹងដកមេឃុំនយោបាយណាដែលមិនបំរើផលប្រយោជន៍សាធារណៈហើយលោកសន្យាលើកកម្ពស់សេវាសាធារណៈនិងគោលនយោបាយអាទិភាព 5 ចំណុចរបស់ខ្លួនចំណែកឯគណៈបកខ្មែររួមរួមជាតិក៏បានធ្វើពិធីហែកឃោសនារបស់ខ្លួននៅខណ្ឌជ្រោយចង្វាផងដែរ ខណៈគណៈបកមួយចំនួនទៀតមិនទាន់មានសកម្មភាពហែកក្បួននៅឡើយការឃោសនាបោះឆ្នោតត្រូវបានកំណត់ឲ្យធ្វើរយៈពេល 14 ថ្ងៃមុនថ្ងៃបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ដែលគ្រោងធ្វើឡើងនៅថ្ងៃអាទិត្យទី 4 ខែមិថុនាខាងមុខនេះ ចាអរលោកអ្នកនាងជាទីមេត្រីនៅថ្ងៃនេះជាថ្ងៃទី 1 នៃការឃោសនាបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅឆ្នាំ 2017 វិទ្យុខ្មែរប៉ុស្តិ៍សូមជូននៅគោលនយោបាយជាអាទិភាពដែលមាន 5 ចំណុចរបស់គណៈបកសង្គ្រោះជាតិមកធ្វើការជម្រាបជូនចាសម្រាប់គោលនយោបាយនេះជម្រាបជូនដល់លោកសុវណ្ណរាធី
គោលនយោបាយអធិភាពប្រាំចំណុចរបស់គណៈបកសង្គ្រោះជាតិមួយពង្រឹងសិទ្ធិអំណាចប្រជាពលរដ្ឋគណៈបកសង្គ្រោះជាតិឈ្នះឆ្នោតដឹកនាំធ្វើជាមេឃុំចៅសង្កាត់គឺយើងផ្ដល់អំណាចទៅឲ្យប្រជាពលរដ្ឋដែលជាម្ចាស់ឆ្នោតក្នុងឃុំសង្កាត់នោះដោយចាត់ទុកជាមេភូមិជាឃុំជាសង្កាត់របស់ប្រជាពលរដ្ឋពិតប្រាកដមេឃុំចៅសង្កាត់មកពីគណៈបកសង្គ្រោះជាតិត្រូវលើកទឹកចិត្តឲ្យប្រជាពលរដ្ឋបង្កើតសហគមន៍តាម
ដោយមេឃុំចៅសង្កាត់ត្រូវតែបើកការប្រជុំពិគ្រោះយោបល់ជាមួយប្រជាពលរដ្ឋមុននឹងសម្រេចធ្វើអ្វីសំខាន់ៗនៅក្នុងឃុំសង្កាត់របស់ខ្លួនដូចជាការអភិវឌ្ឍជាដើម បង្កើតឲ្យមានយន្តការដើម្បីប្រជាពលរដ្ឋទ្វេតម្លៃដាក់ពិន្ទុដល់ការងារមេឃុំចៅសង្កាត់នេះហើយដែលហៅថាអំណាចរបស់ប្រជាពលរដ្ឋ២លើកកម្ពស់ជីវភាពប្រជាពលរដ្ឋនិងការអភិវឌ្ឍការលើកកម្ពស់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋគឺជាការងារអាទិភាពរបស់មេឃុំចៅសង្កាត់មកពីគណៈបកសង្គ្រោះជាតិដែលត្រូវអនុវត្តជាចម្បងបច្ចុប្បន្នប្រជាពលរដ្ឋជួបនៅបញ្ហាប្រឈមជាច្រើនដែលធ្វើឲ្យប៉ះពាល់ដល់ជីវភាពរស់នៅ
ដែលជាការរំលោភយកដីធ្លីផ្ទះសម្បែងស្រែចម្ការបំណុលលាក់ហើយនឹងមានបញ្ហាជាច្រើនទៀតនៅក្នុងឃុំសង្កាត់ដែលត្រូវដោះស្រាយមិនទាន់បាន មិនចោះហត្ថលេខាឬការវិនិយោគឬសម្បត្តិទាំងឡាយណាដែលប៉ះពាល់ដល់ផលប្រយោជន៍ប្រជាពលរដ្ឋឧទាហរណ៍ដូចជាការផ្ដល់ដីសម្បត្តិសេដ្ឋកិច្ចណាដែលប៉ះពាល់ដល់ប្រជាពលរដ្ឋដោយគ្មានការព្រមព្រៀងនិងសំណងត្រឹមត្រូវលក្ខផ្ដល់ការប្រឹក្សាយោបល់និងផ្ដល់ព័ត៌មានជូនប្រជាពលរដ្ឋពាក់ព័ន្ធនឹងការខ្ចីបុលនិងទីផ្សារកសិកម្មគណៈបក្សសង្គ្រោះជាតិគ្មានគោលនយោបាយលុបបំណុលឬសងបំណុលជំនួសទេតែយើងត្រូវចូ
ដែលជួយគ្រប់គ្រងហិរញ្ញវត្ថុនីមួយៗឲ្យដឹងពីភាពវិជ្ជមាននិងអវិជ្ជមាននៃការចែកបុលជាមួយគ្នានេះក្នុងនាមយើងជាអ្នកដឹកនាំត្រូវផ្តល់ព័ត៌មានដល់ប្រជាពលរដ្ឋឲ្យបានច្បាស់ជាក់លាក់អំពីទីផ្សារកសិកម្មដើម្បីឲ្យគាត់ងាយស្រួលក្នុងការប្រកបដំណាំដាំដុះឲ្យបានសម្រេចទៅតាមតម្រូវការទីផ្សារ 3. សេវាសាធារណៈមានច្រើនដូចជាសេវាសុខភាពសេវាអប់រំសេវាបរិស្ថានសេវាហេដ្ឋារចនាសម្ព័ន្ធរួមទាំងសេវាផ្ដល់លិខិតស្នាមផ្សេងៗលាក់កសេវាផ្ដល់លិខិតស្នាមដូចជាអត្រានុកូលដ្ឋានសមុទ្រកំណើតសមុទ្របញ្ជាកំណើតឯកសារផ្ទៃសិទ្ធិដីធ្លីអត្តសញ្ញាណប័ណ្ណលិខិតឆ្លងដែន ឯកសារណាដែលជាសមត្ថកិច្ចរបស់ឃុំសង្កាត់មេឃុំចៅសង្កាត់មកពីគណៈបកសង្គ្រោះជាតិត្រូវធ្វើជូនប្រជាពលរដ្ឋដោយមិនរើសអើងពោលគឺផ្ដល់ជូនប្រជាពលរដ្ឋដោយមិនប្រកាន់បកពួកឬឋានៈបុណ្យស័ក្តិឬនិន្នាការនយោបាយគណៈបកណាឡើយមិនពុករលួយពោលគឺដោយស្អាតស្អំមិនយកកម្រៃក្រៅឬយកលើសតម្លៃដែលច្បាប់កំណត់ហើយដាក់បង្ហាញជាសាធារណៈនៅតម្លៃសេវានានាដែលច្បាប់បានកំណត់ ជាមួយគ្នានេះក៏មិនផ្ដល់ជូននៅលិខិតស្នាមនានាដល់ជនអន្តោប្រវេសន៍ខុសច្បាប់ឡើយឲ្យទាន់ពេលកំណត់ពោលគឺកំណត់ពេលវេលាមួយច្បាស់លាស់ក្នុងការចេញលិខិតស្នាមផ្សេងៗជូនប្រជាពលរដ្ឋដោយមិនឲ្យពួកគាត់មកអង្គុយរង់ចាំមួយថ្ងៃហើយមួយថ្ងៃទៀតនោះទេខបង្កើតមូលនិធិដើម្បីជួយដល់ជនងាយរងគ្រោះ មេឃុំចៅសង្កាត់មកពីគណៈបកសង្គ្រោះជាតិត្រូវបង្កើតមូលនិធិមួយសម្រាប់ជួយដល់ជនងាយរងគ្រោះដូចជាចាស់ជរាដែលគ្មានទីពឹងស្ត្រីមានផ្ទៃពោះដែលក្រីក្រឡាក់តាមលទ្ធភាពដែលមូលនិធិមានថវិកានៃមូលនិធិនេះមិនមែនជាថវិការដ្ឋទេគឺជាថវិការដែលបានមកពីជំនួយរបស់សប្បុរសជននានាតាមរយៈការអំពាវនាវពីសំណាក់ក្រុមប្រឹក្សាឃុំសង្កាត់ 4. សប្តាហ៍នេះប្រជាពលរដ្ឋប្រឈមយ៉ាងខ្លាំងនឹងអំពើល្មើសច្បាប់នានានៅក្នុងឃុំសង្កាត់ដូចជាចោលលួចចោលប្លន់បងទុយបងធំគ្រឿងញៀននិងអំពើហិង្សានានា
ដោយសារតែការប្រកបដោយសុវត្ថិភាពគ្មានគ្រឿងញៀននិងគ្មានអំពើហិង្សា 5 វិមជ្ឈការគោលនយោបាយថ្នាក់ជាតិសម្រាប់ឃុំសង្កាត់គោលនយោបាយវិមជ្ឈការនេះគឺយកមកអនុវត្តនៅពេលដែលគណៈបក្សសង្គ្រោះជាតិឆ្នះឆ្នោតដឹកនាំរាជរដ្ឋាភិបាលសម្រាប់ការអភិវឌ្ឍឃុំសង្កាត់រាជរដ្ឋាភិបាលដឹកនាំដោយគណៈបក្សសង្គ្រោះជាតិនិងធ្វើវិមជ្ឈការទៅឲ្យក្រុមប្រឹក្សាឃុំសង្កាត់ដូចជាវិមជ្ឈការអំណាចមានន័យថា ផ្ទៃសិទ្ធិអំណាចឲ្យក្រុមប្រឹក្សាឃុំសង្កាត់ធ្វើសេចក្តីសម្រេចចិត្តនានាទាក់ទងទៅនឹងការអភិវឌ្ឍឃុំសង្កាត់របស់ខ្លួនឧទាហរណ៍ការគ្រប់គ្រងមណ្ឌលសុខភាពមតិសិក្សានិងសាលាបឋមសិក្សាជាដើមឡាក់ដូច្នេះយើងត្រូវពង្រឹងអំណាចថ្នាក់មូលដ្ឋានពង្រឹងអំណាចប្រជាពលរដ្ឋក្នុងមូលដ្ឋានខវិមជ្ឈការថវិកា ថាវិការជាមធ្យោបាយមិនអាចខ្វះបានសម្រាប់ការអភិវឌ្ឍឃុំសង្កាត់ដើម្បីឲ្យឃុំសង្កាត់មានភាពសកម្មរស់រវើកឬឃុំសង្កាត់មួយមានភាពទំនើបតទៅមានថាវិការគ្រប់គ្រាន់សម្រាប់ធ្វើការអភិវឌ្ឍក្នុងស្មារតីនេះរដ្ឋាភិបាលដឹកនាំដោយគណៈបក្សសង្គ្រោះជាតិនិងរំលែកថាវិការជាតិផ្ដល់ទៅឲ្យឃុំសង្កាត់នីមួយៗប្រមាណជា 50,000 ដុល្លារក្នុងមួយឆ្នាំសម្រាប់ជំហានដំបូងថាវិការនេះនឹងយកទៅប្រើប្រាស់ដូចជា 70% សម្រាប់ការអភិវឌ្ឍលើវិស័យអាទិភាពនានានៅក្នុងឃុំសង្កាត់ 20% សម្រាប់ការងារបច្ចេកទេសនិងធនធានមនុស្សចំណាយទៅលើអ្នកជំនាញដែលនឹងជួយធ្វើការងារអភិវឌ្ឍនៅឃុំសង្កាត់ 10% សម្រាប់ការងាររដ្ឋបាលថវិកានេះគឺជាថវិកាជាតិដែលយើងរំលែកពីការចំណាយនៅថ្នាក់ជាតិប្រមាណ 16.5% នៃថវិកាជាតិទាំងមូលវិស័យអន្តរភាពសម្រាប់ការអភិវឌ្ឍមានជាអាចអប់រំសុខភាពសង្គមគិច្ចកសិកម្មប្រព័ន្ធទឹកស្អាតផ្លូវនិងប្រឡាយទឹកឡាក់កូវិមជ្ឈការសេវាសាធារណៈទន្ទឹមនឹងការផ្ទេរសិទ្ធិអំណាចឲ្យក្រុមប្រឹក្សាឃុំសង្កាត់ផ្ដល់សេវាសាធារណៈលើវិស័យអន្តរភាពដូចជាអប់រំសុខភាពកសិកម្មប្រព័ន្ធទឹកស្អាតសង្គមគិច្ចផ្លូវប្រឡាយទឹកឡាក់ រដ្ឋាភិបាលដឹកនាំដោយគណៈបក្សសង្គ្រោះជាតិនឹងធ្វើវិមជ្ឈការសេវាលិខិតស្នាមនានាដែលជាតម្រូវការចាំបាច់ក្នុងការប្រកបរបរចិញ្ចឹមជីវិតរបស់ប្រជាពលរដ្ឋទៅឲ្យក្រុមប្រឹក្សាឃុំសង្កាត់ជាអ្នកទទួលខុសត្រូវក្នុងការផ្ដល់ឯកសារជួយសម្រួលរៀបចំឯកសារឬបញ្ជូនឯកសារនានាដែលជាតម្រូវការរបស់ប្រជាពលរដ្ឋឲ្យទាន់ពេលវេលាតាមកំណត់ឧទាហរណ៍ប្រជាពលរដ្ឋត្រូវការលិខិតស្នាមកម្មសិទ្ធិដីធ្លីក្រុមប្រ
ជួបខ្មែរប៉ុស្តិ៍លោកអ្នកនឹងដឹងពីព្រឹត្តិការណ៍ថ្មីៗស្ដីពីទស្សនៈយុវជនសង្គមនិងនយោបាយនៅកម្ពុជាចាស់ព័ត៌មានដែលរៀបរៀងដល់នាងខ្ញុំនាពេលនេះសូមចាប់តែត្រឹមប៉ុណ្ណេះ ចំណេះដឹងទូទៅស្ដីអំពីចក្រភពខ្មែរភាគទី12ថ្ងៃទី12ខែមីនាលោកប្រមុខរដ្ឋលន់នល់បានថ្លែងសារកែប្រែឋានៈប្រមុខរដ្ឋឲ្យទៅជាមានប្រធានាធិបតីដោនចែងថាមួយប្រមុខរដ្ឋខ្មែរនឹងមានឈ្មោះជាប្រធានាធិបតីនៃសាធារណរដ្ឋពីត្រឹមនេះទៅពីរប្រធានាធិបតីនៃសាធារណរដ្ឋខ្មែរជាអគ្គមេបញ្ជាការនៃកងយុទ្ធពលខេមរជាតិ 3. ប្រធានាធិបតីនៃសាធារណរដ្ឋខ្មែរទទួលខ្លួនឯងនៅមុខងារជានាយករដ្ឋមន្ត្រីក្នុងកិច្ចការនេះ ប្រធានាធិបតីមានរដ្ឋមន្ត្រីទី 1 ម្នាក់ជាជំនួយដើម្បីសម្របសម្រួលសកម្មភាពនិងកិច្ចការនៃសមាជិកទាំងឡាយនៃគណៈរដ្ឋមន្ត្រីមានទីប្រឹក្សានិងឧបការីអមផង
មានខតការឡៃនីតិប្រតិបត្តិមួយនិងក្រុមប្រឹក្សាជាតិខាងសន្តិសុខជាជំនួយផងលោកលន់ណុលធ្វើបុណ្យសម្ពោធនារបស់លោកនៅថ្ងៃទី14ខែមីនាឆ្នាំ1906ដោយមានព្រះសង្ឃ108អង្គឧត្តមសេនីយ៍វីរៈសេនីយ៍និងអរប្រជាពលរដ្ឋស្រីប្រុសចូលរួម ការនេះខ្មែរសង្ឃឹមថាបានសុខស្រួលហើយមិនដឹងជាយ៉ាងម៉េចស្រាប់តែមានវិបត្តិគណៈរដ្ឋមន្ត្រីទៀតវិវររវល់នឹងរកវីរៈជនម្នាក់ឲ្យមកជ្រើសរើសគណៈរដ្ឋមន្ត្រីថ្មីរកអាណេះពំបានឯនោះពំកើតក៏ទៅហៅលោកសឺនងុកផាញ់ពីប្រៃនគរឲ្យមករៀបចំគណៈរដ្ឋមន្ត្រីយើងរវល់នឹងរឿងនេះក៏ស្រាប់តែខ្មាំងស្រាវក្របចូលក្រុងពីរាត្រីទី20ទៅ21មីនាយ៉ាងសម្បើមស្លាប់អស់មនុស្ស100ដល់2នាក់ គួរឲ្យឈឺចាប់ណាស់ខ្ទេចវិជុស្ទឹងមានជ័យលោកប្រធាននាយធិបតីលន់នល់ថ្លែងសាររឿងនេះថាប្រកាសជាមានអ្នកក្នុងឲ្យដៃឯចំណែកលោកសឺនងុកថាញ់ក៏បានរៀបចំគណៈរដ្ឋមន្ត្រីតាមអវ័តរបស់លោកលន់នល់ស្រាប់តែនៅថ្ងៃទី21ខែមីនាគេឃើញខិត្តប័ណ្ណប្រឆាំងនឹងលោកគ្រូខៀវជុំដែលចេះតែចំប្រប់អារ៉បទៅជំនុំជាមួយសិស្សនាំឲ្យមានបរិយាកាសមិនល្អ ហើយសម្តេចព្រះសង្ឃរាជគណៈមហានិកាយក៏ត្រូវបង្ខំព្រះទ័យឲ្យថ្លែងសារមួយបន្ទោលលោកខៀវជុំដែរថ្ងៃទី28ខែមីនាមានបដាព្រមព្រៀតនៅតាមមហាវិទ្យាល័យនានាថាកុំកេនរិះឲ្យស្រែកជ័យយោកុំចោលយុវជនថាបង្កើតអនាធបតេយ្យកុំតិចចោលឲ្យអស់កុំអែលសក្តិភូមិទៅហើយមកវិញឆ្កែ ហើយនៅថ្ងៃទី26ខែមីនានៅសាកលវិទ្យាល័យភ្នំពេញមានសមាជិកយុវជនមួយការងារលោកតាប៉ាងខាត់និងខៀវជុំដែលចេះតែឧស្សាហ៍មកចូលរួមប្រជុំជាមួយសិស្សតាមសេចក្តីនិមន្តរបស់សិស្សស្ថានភាពវិលវល់របស់សិស្សនេះបានលៀតវែងអន្លាយរហូតដល់ថ្ងៃទី28ខែមេសាឆ្នាំ1906មហាវិទ្យាល័យច្បាប់ត្រូវអាជ្ញាធរអាវុធហត្ថពត់ជុំវិញនៅក្នុងនោះ មានលោកកៅអនក្នុងនិស្សិតកុយបិចឯលោកសឹងងុកថាញ់ប្រកាសក្នុងថ្ងៃនោះឲ្យសិស្សនៅឲ្យស្ងៀមកុំរំជើបរំជួលថ្ងៃទី26ខែមេសាស្ថានភាពអាប់អួរបានកើតឡើងក្រុមបាតកោររពន់អ្នកដែលបានទម្លាយរនាំងហាមឃាត់ការពីព្រឹកនោះបានថិតនៅមុខមហាវិទ្យាល័យច្បាប់មានមីក្រូស្រែកឌីមដាមឲ្យរដ្ឋាភិបាលហើយមកដល់7ក៏នាំគ្នាចោលដុំថ្មមកលើអាវុធហត្ថ អាវុធហត្ថក៏ចោលគ្រាប់បែកផ្សែងព្រមទាំងស្នូកំភ្លើងអស់5នាទីបាតកោរត់ចន់គ្នាបាតកោស្រែកជេរពួកអាវុធហត្ថយ៉ាងខ្លាំងស្រែកឡើងទៀតអធិកោមានតទៅទៀតបាញ់គ្នាច្រងាប់ច្រងើលនៅទីនោះនេះលើកទី1ដែលអធិកោកើតឡើងរវាងសិស្សនិងអាជ្ញាធរលោកថាជារដ្ឋមន្ត្រីក្រសួងអប់រំជាតិសូតតាមវិសុអំពាវនាវឲ្យសិស្សដាក់អាវុធចុះនៅម៉ោង14ថ្ងៃទី28ខែមេសា ថ្ងៃ28ខែមេសាបាតកម្មយ៉ាងធំនៅវិមានឯករាជ្យសិស្សពាក់កំណាត់ខ្មៅនៅអាវនិងជូតក្បាលកំណាត់សមានទម្លាក់ជាបីដោយកាន់ទុកខ្មោចចិននឹងយួនតែគេកាន់ទុកខ្មោចគ្នាគេដែលថាអាវុធហត្ថបាញ់សម្លាប់នោះមានបដាជ័យរដ្ឋាភិបាលយ៉ាងសម្បើមបាញ់យុវជនគឺជាថ្មលបរាជ័យរដ្ឋាភិបាលប្រកាសសឹងងប់ថាញ់សម្លាប់យុវជនមានតែរដ្ឋាភិបាលខ្មែរទេដែលសម្លាប់យុវជន ហើយគេខុសណាក៏គ្រឹកគ្រេងបានប្រកាសសន្ធឹកពេលនោះនិស្សិតកុយបិចដែលជាមេនៃរឿងបែរជាមកប្រកាសតាមវិសុសុំទោសរដ្ឋាភិបាលឆ្កយលោកលន់ណុលថ្លែងសារសូមឲ្យសិស្សដែលធ្វើបន់នៅវិមានឯករាជ្យនោះឈប់ធ្វើបន់ដែលគ្មានខ្មោចនោះតទៅទៀតដើម្បីឲ្យមានរបៀបរៀបរយក្នុងសង្គមលោកថាខ្មាំងកំពុងរារាំងយើងកុំឲ្យបោះឆ្នោតបាននៅថ្ងៃទី30ខែមេសា លោកសុំឲ្យសិស្សស្ងប់ចាំបោះឆ្នោតអនុមតិលើគម្រោងរដ្ឋធម្មនុញ្ញសិនតែសិស្សលែងស្ដាប់គេនៅតែស្ដាប់នៅដេកជុំវិញវិមានឯករាជ្យបន្តបន់ដដែលសូមរំលឹកថាពេលនោះចំថ្ងៃពិសាខបូជាផងបុណ្យពិសាខបូជាគេធ្វើក្រវិក្រវាឲ្យរួចតែពីដៃព្រោះរវល់នឹងរឿងចលាចលសិស្សនៅវិមានឯករាជ្យនោះថ្ងៃទី30ខែមេសាឆ្នាំ1906ជាថ្ងៃបោះឆ្នោតបញ្ចេញមតិលើគម្រោងរដ្ឋធម្មនុញ្ញថ្មី ទីហ៊ានដឹងស៊ីវិលក៏បានទៅបោះឆ្នោតទោះបីខ្មាំងគៀបសង្កត់និងគម្រាមកំហែងយ៉ាងណាក៏ដោយរដ្ឋធម្មនុញ្ញនេះអ្នកខ្លះថាមិនល្អមិនកើតអ្នកខ្លះថាដូចនេះខ្លះថាដូចនោះគឺថាយើងគ្មានឯកភាពអ្វីទេប៉ុន្តែដោយប្រទេសនីមួយៗត្រូវតែមានរដ្ឋធម្មនុញ្ញនោះរដ្ឋាភិបាលត្រូវតែបង្ខំឲ្យចេញច្បាប់នោះខានពំបានល្អអាក្រក់ចាំកែកូនថ្ងៃក្រោយរដ្ឋធម្មនុញ្ញសាធារណរដ្ឋ ត្រូវលោកប្រធាននាយកដ្ឋីលន់ណុលប្រកាសឲ្យប្រើនៅថ្ងៃទី12ខែឧសភាឆ្នាំ1972តមក
ចាប់រឿងនេះក៏លើករឿងរបស់បុគ្គលិកសិក្សាធ្វើកតកម្មចំពោះរឿងដែលរដ្ឋាភិបាលបញ្ចុះក្របខណ្ឌបុគ្គលិកសិក្សាពីព្រោះខមកនៅប្រទេសកូវិញកតកម្មបុគ្គលិកនៅក្រសួងមហាផ្ទៃទាំងពីរប្រភេទគឺលេខាធិការលេខារីទីនទីឲ្យក្របខណ្ឌឲ្យស្នើនិងក្របខណ្ឌគ្រូបឋមសិក្សានិងក្របខណ្ឌភ្នាក់ងារនគរបាលជាតិកតកម្មបុគ្គលិកពន្ធនាគារអនុរក្សចំនួន ប្រហែល250នាក់ទាំងស្រីទាំងប្រុសទីមទីក្របខណ្ឌរបស់ខ្លួនឲ្យស្មើនឹងក្របខណ្ឌពលីដែររដ្ឋាភិបាលវិញមករដ្ឋថ្ងៃពេលនោះដូចជាគ្មានមេគ្មានកោយមិនដឹងជាស្ដាប់នរណាប៉ុន្តែយ៉ាងណាក៏ដោយប្រទេសខ្មែរត្រូវតែបោះឆ្នោតជ្រើសរើសប្រធាននាយដ្ឋមន្ត្រីនៅថ្ងៃទី21ខែឧសភាក្រសួងមហាផ្ទៃបានប្រកាសនាមបេក្ខជនប្រធាននាយដ្ឋមន្ត្រីគឺមានលោកកៅអនអាយុ46ឆ្នាំលោកលន់ណុលអាយុ53ឆ្នាំ លោកអិនតាមអាយុ50ឆ្នាំលោកអិនតាមនិងលោកលន់ណុលមានដៃជើងខុសណាកក្រឹកក្រែងសម្បើមណាស់ចុងចប់លោកលន់ណុលក៏បានជាប់ឆ្នោតទៅថ្ងៃទី21ខែមិថុនាលោកលន់ណុលថ្លែងសារឲ្យប្រជាពលរដ្ឋរួមរួមគ្នាទាំងអស់ដើម្បីសម្រេចគោលការណ៍គឺរដ្ឋាភិបាលជួយប្រជាពលរដ្ឋដែលមានសេរីភាពជាអ្នកកសាងជីវភាពខ្លួនឯង អង្គការរួមរួមគ្នានោះលោកឲ្យឈ្មោះថាអង្គការជាតិបង្រួបបង្រួមខ្មែរអ្នកជានិយមប៉ុន្តែហាក់គ្មាននរណាអើពើនឹងលោកសោះប៉ុន្តែយ៉ាងណាក៏ដោយថ្ងៃទី3និងទី4ខែកក្កដាឆ្នាំ1972លោកលន់ណុលក៏ត្រូវបានតែងតាំងជាប្រធាននាយដ្ឋមន្ត្រីនៃសាធារណរដ្ឋខ្មែរយ៉ាងហឹកហាដែរពីនោះមកនេះអស់លោកអ្នកចាត់ក៏សម្គាល់បានថាវីរៈជនយើងចាប់ផ្ដើមបែកបាក់គ្នាមែន ចូលមកក្នុងខែសីហាឆ្នាំ1972គណៈបកបីក្រុមក៏កើតឡើងហើយមានកម្លាំងសម្បើមគឺគណៈបកសង្គមសាធារណរដ្ឋក្រុមការឧបត្ថម្ភរបស់លោកលន់ណុលគណៈបកសាធារណរដ្ឋរបស់លោកសេរីមតៈគណៈបកប្រជាធិបតេយ្យរបស់លោកអិនតាំគណៈបកនីមួយៗសុទ្ធតែមានសារព័ត៌មានផ្សាយរៀងៗខ្លួនហើយគេដឹងថាកាសែតដំណឹងពេលព្រឹកនិងកាសែតខេមរៈធិបតីដែលសរសេរទ្រទ្រង់គណៈបកសាធារណរដ្ឋនិងរិះគន់រដ្ឋាភិបាលត្រង់ៗនោះ គឺជាកាសែតបពោះរបស់សាធារណរដ្ឋដែរប្រជារាស្ត្រខ្មែររាប់សិទ្ធិមិនដឹងជាស្ដាប់ខាងណាជឿខាងណាទេរឿងបោះឆ្នោតឬដំណាងរាសសភាជាតិត្រូវប្រព្រឹត្តនៅថ្ងៃទី3ខែកញ្ញាឆ្នាំ1972បោះឆ្នោតជ្រើសរើសប្រធានសភាជាតិត្រូវប្រព្រឹត្តទៅនៅថ្ងៃទី17ខែកញ្ញាឆ្នាំ1972ប៉ុន្តែផ្ដើមឡើងស្រាប់គណៈបកសាធារណរដ្ឋរបស់លោកសេរីមតៈបានផ្ញើលិខិតទៅជូនលោកលន់ណុលមានចំណុច 5 ខសុំតវ៉ាអំពីបញ្ញត្តិបោះឆ្នោតលេខ43ចិត្តសពី2បសខចុះថ្ងៃទី12ខែ7ឆ្នាំ1972ហើយក្រសួងមហាផ្ទៃបែរជាឆ្លើយជួបានតែមួយខប៉ុណ្ណោះគណៈបកនេះក៏សម្រេចថា 1. មិនចូលរួមក្នុងការបោះឆ្នោតនោះទេ 2. សូមដកសេចក្តីទុកចិត្តទាំងស្រុងពីរដ្ឋាភិបាលបច្ចុប្បន្ន 3. គណៈបកនៅតែរក្សាសិទ្ធិជាគណៈបកនយោបាយសកម្ម ហើយកសែតរបស់គណៈបកនេះបានសរសេរយ៉ាងខ្លាំងសម្បើមដូចជាសរសេរលើក្បាលកសែតក្នុងថ្ងៃទី16ខែសីហាឆ្នាំ1972ថាមនុស្សប្រៃធ្លាប់ប្រើច្បាប់ប្រៃលុះដល់ចូលមកក្នុងស្រុកក៏នៅតែប្រើច្បាប់ប្រៃដដែលចេះតែថយដើម្បីដោះស្រាយបញ្ហាជាតិពុំមែនជាការកំសាកទេគឺជាសេចក្តីក្លាហានក្នុងកិច្ចជាតិរស់បន្ទាប់ពីគណៈបកសាធារណរដ្ឋដកថយមិនចូលប្រកួតបោះឆ្នោតនោះគណៈបកប្រជាធិបតេយ្យ ក្បាលដំរីរបស់លោកអិនតាំរួមប្រជុំល្ងាចថ្ងៃទី5សីហាក៏តាំងសម្រេចដែរថា 1. ដកខ្លួនមិនចូលប្រឡូកក្នុងការបោះឆ្នោតទេ 2. កលកំហុសចំពោះការរំលោភជាអចិន្ត្រៃយ៍ពីសំណាក់រដ្ឋាភិបាលទៅលើគោលសំខាន់ៗនៃលទ្ធិប្រជាធិបតេយ្យនិងរដ្ឋធម្មនុញ្ញ 3. សម្រេចមិនទទួលស្គាល់លទ្ធផលនៃការបោះឆ្នោតខាងមុខហើយទុកលទ្ធផលនោះថាគ្មានភាពតំណាងជាតិតទៅសោះអស់លោកអ្នកឃើញហើយ នៅអ្នកដឹកនាំបដិវត្តយើងបែកបាក់គ្នាប៉ុណាយើងអាចនឹងវាស់ទំហំនោះបានទេឯពួកគណៈបកសង្គមសាធារណរដ្ឋដែលបានមកលោកហងធុនហាកានងារជាអគ្គលេខាធិការនេះក៏ចេះតែទ្រើមទៅមុខដើរអង្វរាឲ្យយករឿងស្ថាប័នជាតិគ្រប់កន្លែងព្រោះគណៈបកនេះយល់ថាជាត្រូវតែមានអង្គការជាស្ថាប័នគ្រប់សពសម្រាប់នយោបាយការក្នុងអង្គការសហប្រជាជាតិ គ្រានេះវីរៈជនរៀមច្បងទាំងអស់មើលមុខគ្នាឡើងចាំមែនតែនហើយរីឯកូនចៅដែលជើងម្នាក់ៗនោះក៏កាន់ជើងចបាយនាយស្រែកកកោកថ្កោទោសគ្នាទៅវិញទៅមកគ្មានប្រណីខ្ញុំនឹកឃើញដល់ការឃោសនាគណបកកាលពី20ឆ្នាំកន្លងផុតទៅសម័យនោះគេជេរគ្នាជាល្បែងដូចជាថាកុំជឿប្រជាធិបតេយ្យពីព្រោះតែកវៈ
ពួកនេះសហានាកុំជឿសេរីភាពពីព្រោះពួកនេះហូតរៀបផលរហូតកុំតែយកដំរីកំបុតកមានក្បាលអត់ខ្លួនចង្រៃណាស់កុំតែកាន់រូបប្រាសាទដាក់អាចប្រជិលកុំតែជឿហនុមានដែលកំពុងលីផែនដីទៅលក់ខ្លះប្រសិទ្ធរឿងមិនល្អគឺគេចោតគ្នាលេងសើចគ្មានកិត្តដល់គោគំនិតនៃគណៈបកសោះឡើយគេគ្មានយកគោលនយោបាយដឹកនាំស្រុកទេ ដែលថាត្រូវធ្វើយ៉ាងណាយ៉ាងណាទើបបានចម្រើននោះមកពោសោះឡើយប្រជារាស្រ្តខ្មែរវល់វល់វង្វេងល្ងង់នៅតែល្ងង់គ្មានស្គាល់មីគាច្បាស់លាស់រឿងនយោបាយស្រុកដរាបសពថ្ងៃសម័យនោះវាដូចនេះមកដល់សម័យនេះហើយនៅតែដូចនេះទៀតគួរស្ដាយ សូមជូននាទីព្រះពុទ្ធសាសនា ចាសសម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នាថ្ងៃនេះលោកអ្នកនាងនៅបានស្ដាប់នៅនាទីអប់រំតាមបែបព្រះពុទ្ធសាសនាស្ដីអំពីលក្ខណៈមនុស្សពូកែតាមបែបព្រះពុទ្ធសាសនាចាសសម្រាប់នាទីនេះសម្របសម្រួលដោយលោកគ្រីចោដូច្នេះសូមឲ្យលោកអ្នកនាងកញ្ញាតាមដានស្ដាប់ដោយតទៅ សូមក្រាបថ្វាយបង្គំព្រះធេរានុធេរៈគ្រប់ព្រះអង្គនិងសូមជម្រាបសួរលោកអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍គ្រប់មជ្ឈដ្ឋានទាំងក្នុងនិងក្រៅប្រទេស បាទថ្ងៃនេះកម្មវិធីអប់រំតាមបែបពុទ្ធសាសនាដែលផ្សព្វផ្សាយតាមវិទ្យុខ្មែរប៉ុស្តិ៍ហើយដែលមានខ្ញុំកាណាខ្ញុំបាទរីចោជាអ្នកសម្របសម្រួលបានវិលមកជួបជាមួយព្រះអង្គតាមពេលវេលាដែលបានកំណត់ទុកហើយកម្មវិធីថ្ងៃនេះដែរខ្ញុំកាណាខ្ញុំបាទបានអរាធនានិមន្តព្រះប្រគុណព្រះសង្ឃរតិតោសូនសុភាព ដែលព្រះអង្គគង់នៅវត្តបុទុមហើយព្រះអង្គកំពុងតែធ្វើការសិក្សាដើម្បីបញ្ចប់នៅវិជ្ជាផ្នែកខាងព្រះពុទ្ធសាសនានៅក្នុងសង្គមកម្ពុជាយើងនេះនៅឆ្នាំនេះឯងដែលជាឆ្នាំបញ្ចប់នៃការសិក្សារបស់ព្រះអង្គនៅពុទ្ធិកសាកលវិទ្យាល័យព្រះសីហនុរាជដើម្បីប្រគេនដល់ចែកជូនលោកអ្នកស្ដាប់ នៅក្នុងកម្មវិធីអប់រំថ្ងៃនេះខ្ញុំកាណាខ្ញុំបាទបាននិមន្តព្រះអង្គសង្ឃរតិតោសូនសុភាពមកធ្វើជាធម្មកថាសម្ដែងពន្យល់តកតងទៅនឹងពាក្យដែលមានចំណងជើងថាលក្ខណៈមនុស្សពូកែតាមបែបពុទ្ធសាសនា ដើម្បីប្រគេននឹងចែកជូនលោកអ្នកស្ដាប់ហើយស្របទៅតាមពេលវេលាថ្ងៃនេះគឺជាថ្ងៃសៅរ៍ទី20ខែឧសភាហើយជាថ្ងៃដែលរាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាបានកំណត់ឲ្យនឹងអនុញ្ញាតឲ្យគណៈបដិយោបាយទាំងឡាយដែលមានចុះឈ្មោះនៅក្នុងបញ្ជីនៃក្រសួងមហាផ្ទៃឲ្យធ្វើយុទ្ធនាការ ឃោសនាបោះឆ្នោតហើយត្រូវពេលដែលយុទ្ធនាការឃោសនាបោះឆ្នោតនឹងត្រូវបញ្ចេញអំពីលក្ខណៈដែលជាដែលថាជាលក្ខណៈពូកែសម្រាប់ទៅប្រកួតប្រជែងក្នុងការធ្វើការបោះឆ្នោតឲ្យប្រជាពលរដ្ឋខ្មែរទូទាំងប្រជាជនជាតិនឹងជ្រើសយកតើគួរក៏បីយកដែលគណៈបកណាមួយមកជាអ្នកដឹកនាំ អស់លោកក៏ត្រូវធ្វើការជ្រើសរើសយកអ្នកដែលមានលក្ខណៈពូកែហើយយើងខ្ញុំមិនហ៊ាននិយាយថាយ៉ាងម៉េចទេក្រៅពីអវាទនៃព្រះសម្មាសម្ពុទ្ធយើងខ្ញុំគ្រាន់តែសុំរតនានិមន្តព្រះអង្គសង្ឃរតិតោបង្ហាញអំពីលក្ខណៈអ្វីខ្លះទៅទៀតដែលក្នុងព្រះពុទ្ធសាសនា ជាអវាទរបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គចង្អុលបង្ហាញថាលក្ខណៈមនុស្សពូកែនោះទាំងមានចំណុចណាខ្លះទៅដើម្បីឲ្យលោកអ្នកស្ដាប់ហើយត្រេះរិះពិចារណាយកជាគតិដើម្បីស្វែងរកមង្គលក្នុងការរស់នៅប្រចាំថ្ងៃគណៈសម្រាប់ទានីមុនណាសាធុជាធម្មខ្ញុំបកណាសុំមស្ការ ក្រាបថ្វាយបង្គំចំពោះប្រជុំ3នៃព្រះត្រៃរតន៍ជារតនៈដ៏ដុងដំប្រសើរវិសេសលើលោក
ដោយសេចក្តីគោរពកោតក្រែងជ្រះថ្លាស្ញប់ស្ញែងដល់ក្រៃលែងនិងសូមមកស្ការក្រាបថ្វាយបង្គំចំពោះព្រះថេរានុថេរៈគ្រប់ព្រះអង្គដែលព្រះអង្គមានព្រះវត្តមាននៅក្នុងពុទ្ធសាសនមណ្ឌលទូទាំងពិភពលោកដោយសេចក្តីគោរពជ្រះថ្លានិងក៏សូមចម្រើនពររាប់អានចំពោះញាតិញោមមហាពុទ្ធបរិស័ទនៅទូទាំងពិភពលោកក៏ដូចជាពិសេសនៅក្នុងព្រះរាជាណាចក្រកម្ពុជា ដោយសេចក្តីរាប់អានជ្រះថ្លាក្នុងព្រះធម៌ផងដែរនៅក្នុងថ្ងៃនេះគឺជាកិត្តិយសដែលញោមរាជោបាននិមន្តមកជាថ្មីម្ដងទៀតនៅក្នុងការសម្ដែងតេតងជាមួយនឹងពុទ្ធអវាទនៅក្នុងកម្មវិធីសំឡេងព្រះធម៌ផ្សព្វផ្សាយតាមរយៈវិទ្យុខ្មែរប៉ុស្តិ៍ក្នុងកម្មវិធីអប់រំតាមបែបព្រះពុទ្ធសាសនា ហើយក៏ជាពិសេសដែរថ្ងៃនេះប្រជាពលរដ្ឋខ្មែរនៅទូទាំងព្រះរាជាណាចក្រកម្ពុជាក៏ដូចជាទូទាំងពិភពលោកដោយមានការដឹកនាំរបស់រាជរដ្ឋាភិបាលប្រមុខរដ្ឋព្រះរាជាមន្ត្រីគ្រប់ឋានានុក្រមគឺយើងបានកំណត់ថ្ងៃជាពិសេសវិសាលមួយគឺការឃោសនារបស់ឆ្នោតដូចខ្ញុំរីចូលបានមានប្រសាសន៍ហើយណានឹងគឺជាឱកាសនៃ ការលើកឡើងតាក់ទងជាមួយនឹងធัวពិសេសគឺញាតិញោមពុទ្ធបរិស័ទអ្នកកាន់ពុទ្ធសាសនាគឺយើងត្រូវយកធัวជាសក្ខីភាពជាតកតាងជាសក្ខីកម្មក្នុងការឆ្លុះបញ្ចាំងអំពីទង្វើសកម្មភាពរបស់មនុស្សនិងជាពិសេសគឺលក្ខណៈរបស់មនុស្សពូកែណាហើយលក្ខណៈហ្នឹងយើងបានសេចក្តីថាគឺជាគ្រឿងសម្គាល់ចំណាំ ណាជាសញ្ញាឲ្យដឹងណាគឺលក្ខណៈហ្នឹងបានន័យថាអញ្ចឹងយើងដឹងស្គាល់ចំណាំថាតើបុគ្គលបែបណាប្រភេទណាដែលយើងចាត់ថាជាមនុស្សពូកែនៅក្នុងពុទ្ធសាសនាព្រះសម្មាសម្ពុទ្ធព្រះអង្គប្រកាសសម្ដែងនៅក្នុងមង្គលសូត្រក្នុងមង្គលសូត្រហ្នឹងគឺថាលក្ខណៈ4យ៉ាងដែលយើងដករួមនៅក្នុងនេះហ្នឹងគឺមានលក្ខណៈ4យ៉ាងគឺជាលក្ខណៈពិសេស របស់បុគ្គលឬក៏មនុស្សដែលពូកែទី1គឺពហុសច្ចៈទី2សប្បតិបីវិនិយោចសសិកតោនិងទី4សុភាសេតាចយេវិចាណា4ហ្នឹងគឺជាសេចក្តីបាលីដែលយើងប្រែមកថាទី1គឺបុគ្គលដែលបានស្ដាប់បានរៀនច្រើនហើយដោយល្អណាស្ដាប់រៀនច្រើនហើយដោយល្អហ្នឹងគឺថាចាំច្បាស់អញ្ចឹង ហើយទី2ទៀតគឺបុគ្គលដែលឆ្លៀសឆ្លាតក្នុងហត្តកម្មឆ្លៀសឆ្លាតនៅក្នុងហត្តកម្មជំនាញសិល្បៈអីផ្សេងៗក្នុងហត្តកម្មរបស់អ្នកបួសនិងគ្រហស្ថអ្នកបួសក្តីគ្រហស្ថក្តីគឺមានជំនាញមានសប្បៈហ្នឹងបាលីថាសប្បៈហ្នឹងគឺថាជំនាញឆ្លៀសឆ្លាតក្នុងហត្តកម្មរបស់អ្នកបួសនិងគ្រហស្ថហ្នឹងមួយ ហើយបន្តមកទៀតគឺវិន័យដែលបុគ្គលសិក្សាហើយដោយល្អណាសិក្សាហើយដោយល្អហ្នឹងគឺបានដល់វិនិយោចៈសុសិក្ខិតោបានសេចក្តីថាវិន័យដែលបុគ្គលសិក្សាដោយល្អប្រតិបត្តិត្រឹមត្រូវហើយទី4នោះគឺសុភាសេតាចយាវាចាបានសេចក្តីថាសម្ដីពោលប្រកបដោយសុភាសិត ស្ពីសិតនឹងគឺថាសម្ដីពោលហើយគឺធ្វើឲ្យអ្នកស្ដាប់នឹងបានផលចម្រើនហើយអ្នកនិយាយនឹងក៏រួចចាក់ទុកហើយអ្នកស្ដាប់ក៏បានផលចម្រើនអំពីការស្ដាប់នៅសម្ដីដែលជាសុភាសិតនឹងលក្ខណៈទាំង4យ៉ាងនេះនៅក្នុងពុទ្ធសាសនាលោកលោកសម្ដែងថាគឺជាលក្ខណៈរបស់មនុស្សពូកែឬក៏មនុស្សដែលគួរដល់ការជ្រើសរើសជាអ្នកដឹកនាំជាប្រធានជាប្រមុខជាដើមនឹងចម្រើនបងខ្ញុំណាអរគុណទាំង តតទៅខ្ញុំក៏សូមនិមន្តព្រះអង្គថាធ្វើអត្ថាធិប្បាយជាលំអិតមកក្នុងលក្ខណៈទាំង4នឹងទី1ទី2ទី3ទី4ដើម្បីញាតិញោមពុទ្ធបរិស័ទឲ្យលោកស្ដាប់ឲ្យធ្វើការពិចារណាម្ដងមួយម្ដងមួយសុំរដ្ឋនីយនិមន្តបន្តខ្ញុំចា៎សាធុចម្រើនពរអគុណណាចំពោះញោមរីចូលដែលបានសាកសួរតកតងជាមួយនឹងសំណួរនេះដ៏មានសារៈប្រយោជន៍ ខ្លឹមសារសម្រាប់ពុទ្ធសាសនិកជនខ្មែរគ្រប់រូបជាចំណេះដឹងសកលមួយឬក៏ថាជាចំណេះដឹងសម្រាប់ធ្វើការឆ្លុះបញ្ចាំងគំនិត
ក៏ដូចជាទស្សនៈក៏ដូចជាមនុស្សទូទៅគ្រប់រូបឲ្យដឹងថាតើបុគ្គលបែបម៉េចដែលពុទ្ធត្រាស់សម្ដែងថាជាបុគ្គលខ្លាំងជាមនុស្សពូកែហើយយើងដឹងហើយថានៅទូទាំងពិភពលោកមានពុទ្ធសាសនាចាត់ថាជាសន្តិសាសនាជាសាសនាដែលនាំមកនូវសន្តិភាពផង ពុទ្ធសាសនាគឺជាសាសនាដែលហេតុផលនិយមគឺជាសាសនាដែលផ្ដល់ហេតុផលគ្រប់គ្រាន់ដល់មនុស្សគ្រប់រូបទាំងអស់អ្វីដែលព្រះពុទ្ធសម្ដែងគឺមានហេតុព្រមដោយផលបើមិនមានហេតុមិនមានផលបើមានផលគឺត្រូវតែមានហេតុហើយបើមិនមានផលក៏មិនមានហេតុដែរចឹងព្រះសម្មាសម្ពុទ្ធព្រះអង្គប្រកាសសម្ដែងនៅអ្វីដែលជាហេតុនិងជាផលច្បាស់លាស់នឹងបានន័យថាពុទ្ធសាសនាគឺជាសាសនាហេតុផលនិយម ក៏មកទៀតពុទ្ធសាសនាគឺជាសាសនាមនុស្សនិយមបានន័យថាអ្វីៗគឺនៅលើកណ្ដាប់ដៃរបស់មនុស្សព្រះសម្មាសម្ពុទ្ធព្រះអង្គគ្រាន់តែប្រកាសសម្ដែងប្រាប់បង្ហាញអំពីចក្ខុវិស័យទេតែត្រង់ដែលតហការប្រតិបត្តិឬក៏តការធ្វើដំណើរនោះនៅលើយើងគ្រប់គ្នាជាពិសេសបុគ្គលដែលអាចជ្រើសរើសជាអ្នកតំណាងជាជនដែលយើងគួរទុកចិត្តគួរគោរពគួរកោតក្រែងនឹង នៅក្នុងពុទ្ធសាសនាក្នុងមង្គលសូត្របងសម្ដែងថាមាន4យ៉ាងហ្នឹងបួនយ៉ាងហ្នឹងយើងព្រះអង្គគ្រាន់តែប្រាប់ឲ្យដឹងគ្រាន់តែបង្ហាញត្រាស់សម្ដែងហ្នឹងថាលក្ខណៈ4យ៉ាងហ្នឹងចេះចេះចេះដូចដែលបានលើកឡើងហ្នឹងប៉ុន្តែញាតិញោមពុទ្ធបរិស័ទទាំងអស់ត្រូវពិនិត្យពិចារណាត្រិះរិះថ្លឹងថ្លែងសម្លឹងសញ្ជឹងគិតឲ្យបានច្បាស់ដោយខ្លួនឯងថាតើបុគ្គលណាមួយដែលមានលក្ខណៈ ទាំង4យ៉ាងនេះហើយមានប្រសិទ្ធភាពសម្រាប់សង្គមជាតិសម្រាប់មនុស្សទូទៅដែលបានជាប្រយោជន៍ដែលបានជាប្រយោជន៍ហើយប្រយោជន៍នៅក្នុងទីនេះគឺជាប្រយោជន៍ដែលខ្ញុំកណាត់អាត្មាធ្លាប់បានលើកហើយថាប្រយោជន៍នឹងពាក្យថាប្រយោជន៍ដែលដល់ព្រមដោយប្រយោជន៍សម្បត្តិនឹងគឺមិនកាត់ប្រយោជន៍អ្នកដទៃទេគឺបានប្រយោជន៍សម្រាប់ខ្លួនឯងផង នឹងសម្រាប់សង្គមជាតិផងសម្រាប់អ្នកដទៃផងនឹងទើបបានជាប្រយោជន៍ដែលព្រះពុទ្ធប្រកាសសម្ដែងថាប្រយោជន៍ដែលដល់ព្រមដោយហេតុបច្ច័យត្រឹមត្រូវហើយនៅក្នុងនេះគឺយើងលើកតកតងជាមួយនឹងការសិក្សារៀនសូត្រច្រើនស្ដាប់ច្រើនបុគ្គលជាពជាពីលក្ខណៈទី1ហ្នឹងបើចម្រើនពោលលក្ខណៈទី1លក្ខណៈពូកែទី1លក្ខណៈពូកែទី1ហ្នឹងចម្រើនពោលតែហ្នឹងអរគុណ លក្ខណៈពូកែទី1គឺពហុសច្ចញ្ញណាពហុសច្ចញ្ញហ្នឹងគឺបានសេចក្តីថាកិរិយាបានស្ដាប់បានរៀនហើយដោយច្រើនបានស្ដាប់បានរៀនហើយដោយច្រើនមួយណាតើការស្ដាប់និងការរៀននោះយ៉ាងម៉េចពីព្រោះនៅក្នុងមនុស្សនៅក្នុងពិភពលោកនេះ ដែលយើងពិចារណាទៅថាគេបង្កើតមកធម្មជាតិបង្កើតមកមានតិចពីរគណៈហ្នឹងហើយពិសេសណាស់ណាពិសេសត្រង់ដែលយើងមានតិចពីរប៉ុន្តែដោយឡែកយើងសម្លឹងមើលអាការៈរបស់មនុស្សហ្នឹងមានតិចពីរមានភ្នែកពីរមានចំមុះពីរដោយឡែកមាត់មានតែមួយទេនេះគឺជាលក្ខណៈពិសេសមួយរបស់ធម្មជាតិរបស់យើងដែលយើងគួរដល់ការសិក្សាពិចារណាថាហេតុអី បានតិចជាចំណោះភ្នែកមានដល់តែ2ហើយដោយឡែកមាត់មានតែ1នៅក្នុងទីនេះគឺយើងចង់និយាយថាត្រូវស្ដាប់ឲ្យបានច្រើនស្ដាប់ឲ្យបានច្រើនស្ដាប់ឲ្យបានច្រើនតកតងជាមួយនឹងការរៀននេះគឺថាយើងត្រូវស្ដាប់ហើយស្ដាប់នឹងគឺអត់ខុសទេញាតិញោមស្ដាប់គោលការណ៍អ្វីមួយក៏ដោយចំណេះដឹងវិជាការអីសពគ្រប់ដែលយើងបានរៀនបានអីគឺត្រូវផ្ដើមដោយការស្ដាប់ដែរបើយើងមិនស្ដាប់គឺអត់យល់ទេនៅគ្រប់រឿងរ៉ាវទាំងអស់យើងត្រូវតែទៀម
ra hay sđap nưng គឺ sđap nơ rương rau chum vĩnh nà
đôi chỉ riêng cả làng chăng dương mình men thả cả làng miền bục cồn co chăng dương mình men sẽ đáp tới bục cồn co thì cứ dương trâu sẽ đáp tiếng bục cồn co nâng bục cồn co vì pro ấy bàn dương trâu sẽ đáp chăng phù thị chia miền pì nâng cứ trâu sẽ đáp tiếng pì nâng này hãy sẽ đáp hai vô mà thưa cả thằng thánh thưa cả pì cha là ná nâng oi tầm lại phần tai một đường dương thằng thánh pì cha là ná oi tầm lại bán cứ dương trâu cả sắc xa về sắc xa ở lùm ắt ở si chùm râu tàu nóng rương rào tàu ổn nổ mình khó hôm bí mê riêng đà dương bàn riêng bí xà là mà tế bởi dương bàn sạch đạp hơi bàn là dương ọt bàn dô mà sắc xa ở si chùm râu nó nóng lạc nạ mê riêng nâng tế tí tốc của phê lịch tàu bình bạch chẳng cứ dương trâu dô mà thuê ca sắc xa nâng cứ tha sắc xa đôi dô chất tục đạ sắc xa xùm lăng xình chân trẻ ri rôk hát rôk và chay nó khôn ông mê riêng nâng anh ở bàn trâm trâu tam hát tam và chay tới việc thưa ở ca sắc xa rồi bò dưỡng nâng việc sụp rất tập hiếp việc trâm trâu miên tầm lái hay ai chăm bàn dù điệp nâng chân hay sở rộp xịt đây mà cứ nó khôn ông lạc cả nạ khlăng ti môi rồi bò mà nó cứ bàn sắp bàn riêng hay đòi trả nâng đẹp ông xâm đài thà biểu sạch chân chả nâng cứ thà biểu hữu sạch chân nâng cứ ban đây thà chia bờ hữu sốt nâng ảnh nâng ảnh chia bờ hữu sốt nâng ban đây thà nẹ che nẹ đăng nẹ dùl cách co sọp cục nâng ảnh cứ sầm đau đo bờ hữu sốt đa chỉ nẹ che đăng nông nông phật sát na yang pra biệt thà bờ hữu sốt rư pra thà pra bẩn đất pan y vôn sa tra cha đặt cao vật với nhu chun đây dễ đau nâng cứ dương sầm đau pra mốc ban đây thà nẹ dùl nấu cách có sắp cực bạc kè nâng xâm đạo đó nè chè đăng hay dùl nế mùi mùi chết mùi đăng nâng việc cô bởi miên lạc nạ khóc nè nè khắc con đã đăng tê hay có con thì dùl đài chuẩn ấy vì ở toàn bàn sẽ kể đây thà chè hai đăng hai trâu thì dùl cho bác tiệt nâng cứ đập bê dương chè đăng dùl cho bác nô không cách ca nghe tăng ơ nâng ấy tao chỉ mừng cô lại thè nên ngày tới chỉ mình cố bởi dương con đăng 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 nâng co mình toàn vô tới chỉ praka cả đa sở rộp xịt đây nó không này thà ca sắp đặt đòi là o riêng đòi là o chỉ mình cố nâng co chỉ lẽ cả nặng vì say rồi bỏ mình nô mình nẹt hay chỉ vì say cứ bậc cả na còn cha nhiệt nhôm put bỏ để sạt đài ban sắc xà bạn riêng sâu hay bạn xoay như rộng nộp bộ cố đại bộ cái đầm bây dương kết thập đôi thập tế dương cư dương chưa rưu nhạc động nòm dân cho con làm cho đầm bây rộng bộ cố nà mũi đại chia tùm nang hay dương kết thập bộ cố nộp bộ cái cư dương mơ lạ cả nạ tìm mũi cư bộ cố nâng chi bộ hư sâu tầm đó vì bộ bộ cố đại chi bộ hư sâu hay miên bạn này thay chiến nhạc chè đăng dô cách cao sắp cụp hay miên côn ở thô bằng cọp nộp nông nâng cư chi bộ cố nộp cái hay miên lạ cả nạ pinh lên thì mỗi đại bộ phụt ra sẵn đá anh thá chia bộ cố đỏ cha chia bộ cố đại cua đó ca đắc nó một nụ chẳng ọc bàn nâng hai lạc nạ nâng cư dương xâm đào đào thạc ca sắc xa nâng bộ phụt ọt hàm thì sắc xa ấy sắc xa tại nâu khôn ông bạ rì giát nâng bóng xâm đá anh miên là lạc tu bạ rì giát ni sạ rì nạ bạ rì giát ấy rà hốt đó miên ca xâm đá anh nâu khôn ông bạ rì giát nâng để dương thà lạc tu bạ rì giát nâng xâm đá anh sắc xa đôi chạp bộ phì gần tùy này nâng thàn chẳng nâ nâng chạp bộ phì gần tùy nâng bàn đây thầm ấy sắc xa đầm bay ban chấm đá chết đăng hơi dột một thuở ba nhẹ đất tây chỉ tròn kịp sầm cọt ấy nâng à nâng bên đâu không nâng là lạc tu bị giả tệ nâng ai nè lạc tu bị giả tệ nâng cứ thả đôi chỉ pèt dương thì họ đã pèt sắc xa hơi mình đầm bay xuống cùm mình nô đấy cứ đầm bay kịp sầm cọt thì chụp thì chung ban đây thả ca riêng ban chấm đá nâng mà hơi dột một chỗ chiếm đào nhẹ chấm ngư nè à nâng anh cứ chơi à lạc tu bị giả tệ hay bờ bờ sang vĩnh liền thua chết đăng hai mình pull từ tam thua mình pull từ tam vì đây nâng đầm bay từ liếp anh nâng cứ chia lạc tu bị giặt đấy đôi chập po bị gần tôi chẳng thể hay mình trâu chia lại cái nạm nục cài để tôi bay riêng tràn cả đôi dù đăng tràn chết tràn cả đôi tại bờ sân chỉ dương riêng nâng mình ban đầm bay ao bờ rum chấm nè đăng nâng ở tư chia bị giàu tôi bây thay dương thư pết có đập bây chụp phao bị giỏi sự nghiệp luôn dương tá có cầm ao khôi bị giỏi đo nẹt đặt tay nẹt chìm ngư anh chẳng tử thế nè ngày dương vô lối nước quanh đây mưa ở trầm trâu mưa ở lọ anh chẳng tử ô tiêu hoa đập bọc cô nẹt đập nòm chìa cả đói rư co bọc cô nẹt đập nòm ấy ấy mui cả đói cứ tha
การนั้นยังมีจำเนตดังนั้นหายยังเรียนจะดังสับกรุบอันปีจำเนียนกรุบกรองปีจำเนียนเศรษฐกิจจำเนียนไอ้สับกรุบนกนงนั่งมีนฉบับมีนไอ้ยังจะดังจำเนียนอย่างนั้นยกหมกปลาปลาอ่อยตรึ่งเต่าตามฉบับตามตุ่มลวบนั่งเต้ให้อ่อยบ้านเชี่ยไปย่อยดอลสังคมเชี่ยดอลศาสนาดอลปีจีจุนอันนั้นไอ้จำเนตดังนั้น บุคคลได้บานเรียนจำแนกดังแบบนั้นมาให้คือจิตและคณะพิเศษคือจิตและคณะดอลอ้อรบบุคคลได้บานเรียนนั่งยืนไอ้จัดท่าจีและคณะปุกไก่รบบุคคลมนุษย์ตีมวยให้จำแนกดังนั้นการศึกษาเรียนสอนนั่งยืนไอ้สังขารมอมเมียนปีคือเมียนโสวิจีนึงตุวิจีคณะให้ตุวิจีนั่งจนไอ้ยืนศึกษาจะดังให้แต่ยกมาเปล่าอัดดำใบไปย่อยเนี่ยเด็ดตีเตะอัดดำใบไปย่อยสังคมไอ้ที่คือท่าดำใบแต่ไปย่อยครูนไอ้เหมือนปิ้งมาให้จัดตาจ้องเมียนจ้องบ้านไอ้สับกรุบตุใบเถื่อบ้านเน
ហើយក៏ពុទ្ធសំដែងថានិសរណៈបរិយត្តិនឹងគឺថាចេះដឹងនឹងមិនអាចរលាស់ខ្លួនចេញចាក់ទុកបានទេបើទោះបីយើងបានសេចក្តីសុខបន្តិចបន្តួចអីនៅក្នុងបច្ចុប្បន្ននេះតែក៏មានវិបដិសរីអីសពគ្រប់មានអ្នកមិនស្រឡាញ់មានអ្នកស្អប់មានអ្នកគុំគួនមានអ្នកសងសឹកអីសពគ្រប់ក្នុងបច្ចុប្បន្នហ្នឹងហើយរួមទាំងបរលោកនឹងអត់រួចខ្លួនទៅទៀតណានៅក្នុងហ្នឹងគឺព្រះអង្គសំដែងថានិសរណៈបរិយត្តិនឹងគឺថាសិក្សាដើម្បីរលាស់ខ
phần đi kia thì cả bây giờ tệ nâng cứ bàn này là ca sắc xa nâng nâng bàn đào bè đây giờ bộ cô lộp ọc cách hơi nâu khăn ông sao là sạch cách ấy nâng cứ thả ọ hai nâng ca bùm pinh cách chia của sao lấy vì bố lộp chỉ bè ra hòn chẳng lộp ọ hai xua thả lộp sắc xa đầm bầy ấy cứ sắc xa đầm bầy rẽ xa vông nây bè bà rạc nâng tốc thả bần năng đề bàn này dương tăng ọc nế nế nâu chìa bà thôi chôn nhiệt nhôm bốt bò sát cụp nế đồ dương dập ngay nâng chọn bàn nẹ đặc nôm lò ấy ấy nâng nâ cứ thả trâu thơ nà rương tăng ọc nâng chăm bạch trâu bì nứt trâu chơ rơ trâu xùm lăng trâu xùm qua lấy ở chỗ ba đầm bầy cầm ôi khọ cầm ôi khô chật nâng về chỉ rương mùi hay chẳng xa rộp xích đầy máu bọc cố đài bù cài tì mùi cứ nẹ riêng tràn xa đạp tràn hơi đòi là o tiệt riêng tràn xa đạp tràn hơi đòi là o tiệt nâng xong chìm ràn bồ nhiệt nhôm bột bò sạch bằng nâng nâng lạc nạ tì mùi nâng lạc nạ tì mùi bò chìm ràn bồ hay tì pi nô cứ dương bồ đò ca đề bàn dương bồ đò ca đề chùm niên đò bồ đề miên chùm niên nhưng bàn này thà sập bàn chạc sập bàn chạc nâng mình nâng cứ dương dây bì ca riêng bồ ca nà dương riêng hay dương trâu rô chùm niên riêng chùm niên ấy nè ngài bù mô nô dương át miên nà bồ ca tăng ọc rụp mộc đê nè khá tớ gô bộ cái khang gần nứt tư nẹt khla bộ cái khang là so sánh nẹt khla bộ cái khang bộ vót là sa nẹt khla bộ cái khang bộ chay kiểu vị chia nẹt khla bộ cái khang vị chia sa ấy nhưng tới vận tải tròn thọ bộ cái thằng ó ăn miên này này nằng việt tết nhá nẹt để miên bộ hụ chấm này nâng cứ tết hay miên tên đó cứ thạp bờ dương đọc sầm khăn từ lừa vây muối đôi than nó sọc dương chấn xong về sọc dương dương chạy miên cửa xuông khó khó nè xuôi thạp chạy cửa xuông nâng đầm bay chỉ bây giờ ấy bị bồ mình nô nâng về miên chìm nén khó khó nè miên cửa xuông hệ ranh mật thộ nâng cửa xuông xét tại cách cửa xuông ca pê chiết nên là chìm nén khai nê cái nê chẳng đây cả sẽ cam chân tư cửa xuông ấy tại sẽ cho ấy chân tư cứ tha u sa cam ấy nâng khó nia chân tư kháng thôn thiên tất rai ở tội này dùng tham một bồn ấy chân tư cứ tha tặng o này cứ chai tờ tam cầm rất tam chùm niên nô dương người chẳng đại chân lẽ cả nạm nô bậc cái cứ trâu miên chùm niên ấy mỗi ở chỗ ba ở bậc cọt nâng ở chỗ ba ở bậc cọt hay chùm niên nâng bây dương dây pi của hoa nâng người ta có hoa nâng và sáng đây là ó cứ trâu miên cái sắc xa trầm trừ hay vì và sáng cái chẳng đáy có hoa nâng đây là ó cứ trâu miên mục lập bò mục lập bò nâng cả nà dân miên mục lập bò trầm trâu cứ thở miên chùm niên cho bác lo hay nè đôi chìa dân của tì hoa khá lấy thà mình trây khung dân cạt cho
ត្រីឃុំសង្កាត់នឹងយើងមើលមន្ត្រីឃុំសង្កាត់នឹងដែរសួរថាគាត់ចេះវិធីសាស្ត្រអីមានជំនាញអីពិតប្រកបអាយដែរអត់ហ្នឹងគឺជារឿងមួយដែលកុំអោយញាតញោមពុទ្ធបរិស័ទនឹងខកចិត្តហ្នឹងក្នុងការជ្រើសរើសទៅខកចិត្តធ្វើបង្កើតអញ្ចឹងទៅស្ដាយខកពេលវេលាខាតបងអីយ៉ាងដែរគេថាអញ្ចឹងយើងត្រូវមើលថាតើគាត់នឹងមានជំនាញអី ក្រៅពីនិយាយដើមនិយាយគេឆ្លោះទាស់ប្រកួតប្រកាន់កាប់ចាក់ឆ្លោះទាស់ហ្នឹងមានជំនាញអីទេហើយជំនាញអីផ្សេងៗដូចជំនាញប្រកែកាប់ចាក់រុកគួនដោតសោកសៀតអីអាជំនាញទាំងអស់ហ្នឹងមិនយកជាការកើតទេមិនជាប្រយោជន៍ទេមិនមែនជាលក្ខណៈមនុស្សប្រកែទេបើនៅក្នុងពុទ្ធសាសនាព្រះអង្គសម្ដែងថាមនុស្សប្រភេទហ្នឹងមនុស្សរុយទៅទៀតណោះ នៅក្នុងទុរៈ2ហ្នឹងគឺគន្ធៈទុរៈនិងវិបស្សនាទុរៈគឺថាគន្ធៈទុរៈជំនាញខាងការសិក្សាច្បាស់លាស់នៅក្នុងព្រះវិន័យក្នុងបសោតក្នុងព្រះអភិធម្មហើយនឹងជំនាញក្នុងការប្រតិបត្តិនៅសិលសមាធិបញ្ញានឹងគឺជាជំនាញរបស់ព្រះសង្ឃហ្នឹងហើយបន្ទាប់មកបើសិនជាកុហកហ្នឹងគឺថាជំនាញបើសិនយើងអ្នកដឹកនាំគេជំនាញក្នុងការដឹកនាំវិធីសាស្ត្រក្នុងការដឹកនាំ ហើយវិធីសាស្ត្រក្នុងការដឹកនាំហ្នឹងតាមដែលយើងបានសិក្សារៀនសូត្របែបជំនាញគ្រប់គ្រងហ្នឹងគេថាអ្នកដឹកនាំមិនពូកែជំនាញអីក្រៅអំពីជំនាញប្រើគេទេប៉ុន្តែចេះប្រើណាចេះប្រើទេដូចសូក្រាតអញ្ចឹងក៏ធ្លាប់និយាយសួរថាលោកឯងចេះអីខ្ញុំអត់ចេះទេហើយចុះអ្នកណាចេះអី សួរថាចុះអ្នកចេះជំនាញខាងចម្បាំងនឹងកូនសិស្សគាត់ទេហើយជំនាញខាងស្អីស្អីនឹងសកូនសិស្សគាត់ហើយចុះលោកឯងចេះអីខ្ញុំអត់ចេះសួរថាចុះចេះអីប្រកបតែគាត់ចេះប្រើមនុស្សគាត់ប្រើមនុស្សឲ្យត្រូវទៅតាមជំនាញហ្នឹងឲ្យត្រូវទៅតាមជំនាញហើយយល់អំពីចរិយាមារយាទនឹងដែលពុទ្ធសម្ដែងនៅក្នុងថាចរិតលក្ខណៈស្គាល់ចរិតរបស់មនុស្សនឹងលក្ខណៈរបស់មនុស្សនឹងឲ្យប្រើទៅវាត្រូវជាមួយនឹងចរិតត្រូវជាមួយនឹងលក្ខណៈ
video chat sau sẽ cái tàu nước ban dịch đấy thà miền ca sắc xa bảy vị này nước dương hàng Phật sát na dương hàng bảy vị này giống như thế này đọc về hàng bắp rót cái hào thà bắp rồi cái hào thà na chạ cái hào thà bắp bột để chạ cái hào thà vị này vấn đề vị này nước prai mau thà bắp prai mau thà cật cấm khnạt bẩn toát cùng nu rước cả prai vì xe mui tiên nó không phật sát na lục prai thành nom tranh đòi vì xe nên vì này nàng hay xua thành nom tranh đòi vì xe giống bách nom mình nô từ căn phao lõ tranh nhầm pi phao cọp phù miên là vì này để nom tranh đòi bàn cào ta vì này cào ta bị chấp bắp đôi tia là bọc cô đây bầm rong làm cào chè cháo bờ ăn miên vì này ăn miên chấp bắp tơi chào ạ tại đó là miên chấp bắp miên vì này tất cái hàm than lui kia từ miên tô anh chân chè tới bật bọt là mưa ni ọc cật mà châm anh chẳng tới khơi tô nâng tới vía bằng là tô nâng vì này nâng nom mình nô mà chẳng chẳng lẽ cả nã rồi bom mình nô một cái cứ sắc xa vì này đời là ò chẳng mình nô một cái miên vì này à phơi ấy của miên vì này miên cật cầm trầm trơ hay chạm mới nhiệt nhôm bột bơ sạt chạm mới bơ sân chia bột cô nâng mình miên vì này trầm trơ thế nồng ca hay vì này đang ham tê tê pi để cái nâng vị trà và này để chập bắp nữa chập bắp nâng ham tê cái nâng vị trà để xong bài chập bắp rót chứ người chẳng đây miên là ham chất đấy phổ chất với ắt đằng ô cả na ắt toàn miên sạc cam một hiệp ắt toàn miên từng vớ chập bắp cứ ắt ai chập đã tô bàn này hay đọc về nó không phật sa sơn á của ông sầm đại chẳng đây thà vì này ham tê cái nâng vị trà để đào tê sa ma thi vị pa sơn á từ bàn ham chất nàng ở trong sự ma thị nên cứ chập đàm ở rung chật à, bạn đã vì nấy dương ham tại cai nên vì cha thế chẳng bộc cố để sắc xa vì nấy ban lo sắc xa chập bắp nên ban lo hơi trầm trâu hơi đòi bọc cắt đòi bị chia bao lo hơi nó không vì nấy không chập bắp nấn và tôi máu cứ dương pro tị bạch
នៅក្នុងវិន័យក្នុងច្បាប់នឹងបានល្អនេះជាលក្ខណៈខ្លាំងលក្ខណៈពិសេសរបស់មនុស្សហើយហ្នឹងហើយហើយយើងពិនិត្យមើលបុគ្គលគ្រប់រូបនៅក្នុងសង្គមតើបុគ្គលណាដែលមានវិន័យហាមកាយកាយនឹងយ៉ាងម៉េចកុំចងេងចងាងណាកាយទាំងហើយជាពិសេសហ្នឹងកាយនឹងពុទ្ធសាសនាព្រះអង្គហាមប្រមាណនោះមិនសម្លាប់មិនលួចមិនប្រផិត ខុសក្នុងកាមនេះកាយលោកហាមគេណាក្នុងវិន័យណាក្នុងវិន័យលោកហាមច្បាស់ណាឃើញហើយអញ្ចឹងបុគ្គលដែលបានសិក្សាវិន័យល្អហើយសិក្សានៅវិន័យល្អហើយរមែងប្រតិបត្តិត្រឹមត្រូវតាមវិន័យហ្នឹងគឺអត់ធ្វើទេណាមិនសម្លាប់មិនលួចមិនប្រព្រឹត្តខុសក្នុងកាមណាហើយហ្នឹងគឺជាលក្ខណៈល្អបន្ទាប់មកទៀតហាមវិចារមិននិយាយកុហក นะสําคัญนะมันនិយាយកុហកបោកប្រាស់បោកបឆោតជាពិថុតអីសពគ្រប់ហ្នឹងហ្នឹងហើយហ្នឹងគឺជាការដែលយើងពោលសម្ដីពោលវិចារហ្នឹងទៅវាខុសនឹងវិន័យហើយបើបុគ្គលដែលបានរៀនវិន័យល្អហើយគឺអត់ពោលទេពាក្យអស់ហ្នឹងពាក្យកុហកអីបោកប្រាស់ភូតភរអីហ្នឹងហើយបន្ទាប់មកទៀតពាក្យនិយាយពាក្យញុះញង់ញុះញង់ហ្នឹងគឺខ្លាំងណាស់ដែរដែលលោកសម្ដែងអំពី สัตว์ห้องได้มีกระบาล2นะสัตว์ห้องมีกระบาล2นั้นลูกឧបมาពេលนั้นสัตว์ห้องนั้นสลั่งគ្នាนะពួកគ្រួនមួយក្បាល2ណាដល់អញ្ចឹងទៅថ្ងៃមួយនឹងមានគេចង់បំបែកហ្នឹងដើម្បីបែកខ្លួនជា2ទៅងាប់ណាហ្នឹងហើយក្រោយមកមានម្នាក់ទៅចាប់ក្បាលហ្នឹងយកមកខ្សឹប ធ្វើຫມាត់អេចអូចអេចអូចប៉ណ្ណអត់និយាយអីទេអត់ថាអីទេហើយក៏លេងទៅវិញទៅលេងទៅវិញទៅសួរក្បាលហងមួយទៀតនឹងសួរថាម៉េចមិញគេនិយាយអីនោះទេគ្មាននិយាយអីផងហេមជឿទេឃើញនិយាយច្បាស់ណាឃើញធ្វើຫມាត់អេចអូចអេចអូចច្បាស់ណាដូចនិយាយថាមិននិយាយអីហើយអញ្ចឹងទៅហងមួយនៅតែប្រកែកទៀតថាទេបាននិយាយអីទេដល់អញ្ចឹងទៅចាប់ដើមសង្ស័យគ្នាមិនទិលហ្នឹងចាប់ដើមមានមិនទិលអានឹងកើតដោយពាក្យញុះញង់ហ្នឹងកើតដោយពាក្យញុ
mọt đấy chẳng đại đó là sập mang thơ mọt ấy ôi chẳng hết cứ lên cho mình cho phần bàn gì ấy đúng không hay hong mũi để cái lon tơ thọ bàn cái sập chẳng đại nó tơ xù rồi đấy hay mình cái gì khác không thế bàn gì ấy thế hỉ mình gì mấy khơi dây mọt họp họp nó người ba trai hay chơi mà thà ăn dây nó cũng chưa thà ăn ăn miên dây ấy đó là chẳng ta hong từng pi nó lên tục chặt kia nằng khuôn môi cả ba pi nó lên tục chặt kia sang say kia từ vinh từ mau lên cho ba lo nó không nâng anh đang cạp đại đại cạp đại cạp ăn vì này ăn vì này thì môi vì ăn cho ba nó không vì này nâng hai vợ tọa mà bọc cô đại nhung nhung kê nâng về ăn miên vì này đại đại chẳng biết phơi ai không nông sùng cung không nông rùng vung sự mà xã hạ cung sùng cung chiết sùng cung cua sa sùng cung phun khôn mấy nâng về bài bạn anh nâng như thế ho sự mẹ bật đây hết đấy sùng cung sang lên nâng về bài bạn chẳng thầy đó là chẳng to hong nâng khăn khnề lên thì dây rô khnề lên sờ lanh khnề sờ ấp khnề cung khnề miên cụm nứt mình ba lo mình tơ khnề cái bịa khai tha miên à cái tha sang say nữa sang say khnề từ bên nhà máu ngày mới khăn khnề hai khuôn giờ pí đào cái đây mồ nà tại nếu dương chân vậy thà bờ tranh bịa như nhúng bạc bạc sạp sạp từ đó nè đôi chi tam vật sa phật tế khai dương cái lon màu rộp tăng vì sự may nó có mờ hồ đó sự may lùng về chặt từ mục ấy mờ hồ đó sự may phải chấp bản vì thế chiên chặt tỷ pì này nhá. Bất vật sát thằng anh nâng dương mơ tới cứ thả hôm nay dương chân rồng cro đòi pì nhung nhung. Chẳng xong nhiệt nhung bột bò sát cướp rụp cướp sơn đan mê ta prong bồi giặt hai trâu miên ca kết cu ở chỗ ba lo ở trâm trâu nó không vì nay nâng nó không vì nay nâng sắc xa ơi là o hay dọc chặt tục đã pro tịch bát đại ban trầm trấu hay sầm lăng mơ bao bọc cô na đại ắt vì nay nâng cùng tục chặt đầm bay chia viên nấu cá bạch bạc chia viên nữ cá fresh ha mình tục chặt khnhiệt thưa ở chia bạch bạc nâng chim ran phố bình đẳng tiền nâng cứ tì bay đại lục sầm đại anh tha vị nị vô chặt sọ sắc hệ tàu đại sự khai bình đẳng cho hay bắt đầu mở tì buôn nó cứ dừng vậy tha sọ phi sẽ ta chặt dư vi trà ca pol bọc cô cana ban sập
ច្រើនហើយរៀនច្រើនហើយណាបន្ទាប់បានស្ដាប់បានរៀនច្រើនហើយជាពហុសោតមែនណាកាលណាជាពហុសោតហើយគឺជាអ្នកចេះដឹងហើយបន្ទាប់មកមានជំនាញមានសប្បមានជំនាញច្បាស់លាស់នៅក្នុងហត្តកម្មបានន័យថាការងារហ្នឹងណាហត្តកម្មរបស់អ្នកបុគ្គលហ្នឹងក៏ហ្នឹងមានការងារគ្រប់គ្រាន់មនុស្សអត់ការងារមិនប្រសើរអ្នកបុគ្គលអត់វិន័យមិនត្រឹមមិនត្រូវណាអញ្ចឹងគឺថា យើងត្រូវតែមានវិន័យហើយមានអដែងមានជំនាញមានវិន័យហើយបន្ទាប់មកគឺសម្ដីពោលគឺជាសុភាសិតហើយសម្ដីជាសុភាសិតហ្នឹងដែលយើងលើកបាញ់មិញនេះគឺវាចាក់នៅការនិយាយពាក្យខុសបួនយ៉ាងនិយាយកុហកនិយាយញុះញង់ចាក់ដោតរុកគួនសោកសៀតនិយាយពុរិរិយឥតប្រយោជន៍និងពោលវាចាក់អាពាក្យហ្នឹងចេញទៅ ពេលដែលយើងនិយាយបុគ្គលដែលពោលសម្ដីជាសុភាសិតបុគ្គលមានវិន័យបុគ្គលបានស្ដាប់បានរៀនហើយបុគ្គលមានជំនាញពិតប្រាកដបុគ្គលដែលបុគ្គលបែបនេះចាត់ថាជាលក្ខណៈខ្លាំងទី3របស់មនុស្សដល់លក្ខណៈខ្លាំងទី4បង្ក្រប់ហ្នឹងគឺនិយាយសម្ដីទៅសម្ដីហ្នឹងជាអសត់អសត់យ៉ាងម៉េចនិយាយទៅអ្នកដែលធ្លាប់ឈឺធ្វើឲ្យលែងឈឺ ចេះផ្សះផ្សាណាស់ដែលសម្ដីហ្នឹងនិយាយទៅគឺផ្សះផ្សាតែម្ដងឧទាហរណ៍រឿងមួយគឺនិយាយដើមគ្នាថាតាកនឹងមនុស្សអាក្រក់ណាស់អើមែនហ្នឹងអាក្រក់អញ្ចឹងចុះអីអញ្ចឹងទៅអាហ្នឹងគឺថាបុគ្គលបែបហ្នឹងការពោលពាក្យបែបហ្នឹងគឺមិនប្រសើរទេមិនមែនជាសុភាសិតទេអញ្ចឹងយើងត្រូវពោលពាក្យបែបហ្នឹងមនុស្សយើងគិតថាព្រះពុទ្ធសាសនាព្រះអង្គសម្ដែងថាគ្មានបុគ្គលណាមួយមិនខុសទេ នេះជាលក្ខណៈមួយដែលយើងត្រូវពិចារណាណាប៉ុន្តែអ្វីដែលក្រៃលែងជាងកំហុសនឹងទៀតគឺដឹងខុសគឺជាព្រះហើយអាចទៅជាពុទ្ធអាចទៅជាអរហន្តអាចទៅជាបច្ចេកពុទ្ធអាចទៅជាអរិយបុគ្គលបានណាបុគ្គលដែលដឹងខុសដូចជាអង្គុលីមៀលអញ្ចឹងប៉ុន្តែអ្វីដែលខ្លាចជាងកំហុសនឹងទៅទៀតនោះគឺមិនដឹងខុស នេះបើសិនជាមិនដឹងខុសគឺអស់កែអស់កែអស់និយាយហើយដូចទេវទត្តដូចជាសពពុទ្ធដូចនាងកញ្ញាអញ្ចឹងណាឃើញទេតើចាញ់ព្រះអីអីសពគ្រប់អីស្ដែងប្រុសយ៉ាងម៉េចក៏អត់បានអាហ្នឹងគឺថាអត់ព្រមទទួលកំហុសអត់ព្រមដឹងខុសហើយមិនព្រមទទួលកំហុសហ្នឹងគឺបុគ្គលបែបហ្នឹងសូម្បីតែព្រះសម្មាសម្ពុទ្ធក៏មិនអាចប្រោះបានដែរ ពីពលនៅក្នុងពុទ្ធគុណព្រានដល់ព្រះអង្គស្ដែងណាណានៅក្នុងសត្ថាទេវមនុស្សសាណាំងហ្នឹងគឺព្រះអង្គគឺជាសាស្ត្រាចារ្យនៃទេវតានិងមនុស្សទាំងឡាយហើយពុទ្ធោព្រះអង្គជាអ្នកត្រាស់ដឹងនៅធម៌ទាំងឡាយទាំងពួងទៅបរិស័ទធម្មសារថៈហ្នឹងព្រះអង្គគឺជាអ្នកទូលមាននៅបរោះដែលមានឧបនិស្ស័យគូនឹងទូលមានបាននឹងយើងចាំច្បាស់ថាដល់តែមានឧបនិស្ស័យដែរបើអត់ឧបនិស្ស័យក្នុងការសន្សំអីចេះដឹងនឹងទេអត់អាចទូលមានបានដូចជា
ấy đồ sắm ngày chẳng tạm đến nâng anh cứ dương lực tệ tôn chỉ mùi nâng viê cha chi sụp phía sạch hay bè sma xăm bút bọn xâm đánh viê cha chi sụp phía sạch viê cha rồi bọn bọn bút đề ca rồi bọn xâm đánh đồ hơi miên bởi dâu đo nẹ sạch phóng mình miên tố đo nẹ sạch phóng vơ ơi nẹ sạch miên dịch đầy sọc phóng hơi mình tự can ở bài phóng hơi mình miên tố đo bọn phóng nè nâng nâng ở vây đây bọn xâm đánh tư nâng hai bờ xanh chìa mình miên bởi dâu đo nẹ sạch phóng ở xâm đánh tư bọn cơ tha tụ bây này dây xâm đây nâng mùi liên mắt nâng mùi thang ngay có miên ban bởi dâu cháy xôm bây thần tạch tại bao vệ cha chia sụp phía sắt xôm bây tại bố tại mùi tiết tha tại mùi mắt nâng mùi thang ngay có cung miên bởi dâu chiên ca bố bía mình men chia sụp phía sắt nâng rõp bọn rõp mơn đón nâng mùi thang ngay chẳng vệ cha đã chia sụp phía sắt nâng dừng lược lạng đòi sẵn khai phái thả tì mùi xâm đây đại bố nâng chia ọc sọt và tọa máu xâm đây đại bố hơi nâng cứ xâm đây nôm ở miền ca sạp xa nôm ở miền ca rụp rụp nôm ở miền ca xăm mở kì nôm ở ca sạch đây xả lánh hay nôm ơi mà nô tầng ớt nâng mưu bởi dòi chiếc chết thông nâng cứ xâm đây nâng kia sụp phía sạch đây hay bà xâm đây đại bố hơi nâng thư ở miền ca bạc căn bạc bố và căn bố xa ấy dừng dây thà bố xa chẳng chứ ná chuyện ấy cả lại khắc cầu chưa lưu hô tạ nàng ấy chuôn ấy cái lái khác đó có vị chui hô tại đáy bắn đấy bờ sân chỉ dương tha
គេមានច្បាប់អីគេបើយើងនិយាយពីពូជសាសគេមានច្បាប់អីត្រឹមត្រូវហើយយើងអនុវត្តតាមច្បាប់នឹងត្រឹមត្រូវទៅអញ្ចឹងព្រះអង្គថាការពោលឡើងកុំឲ្យមានការប្រកាន់ឋានៈតួនាទីអីក៏អត់ឲ្យមានការប្រកាន់ដែរកណ្ណាយើងពោលទៅសម្ដីដែលជាសុភាសិតហ្នឹងហើយសរុបសេចក្តីមកសម្ដីដែលជាសុភាសិតនេះព្រះអង្គសម្ដែងប្រកាសសម្ដែងឲ្យទី 38 ទៅដល់ប្រជាពុទ្ធបរិស័ទខ្មែរហើយជាពិសេសនោះដូចជាចាប់ពីថ្ងៃនឹងទៅនឹងថ្ងៃទី 20 ខែឧសភានឹងទៅនឹងជាឱកាសដែលផ្ដល់ដែលរាជរដ្ឋាភិបាលបានកំណត់ឲ្យនឹងបើកឱកាសឲ្យអ្នកដឹកនាំឬក៏គណៈបកនយោបាយទាំងអស់ដែលមានចោះឈ្មោះនៅក្នុងក្រសួងមហាផ្ទៃរួចហើយមានសិទ្ធិធ្វើការឃោសនាគឺដើម្បីបង្ហាញពីអ្វីដែលជាគោលការណ៍ របស់គណៈបកខ្លួននីមួយៗទៅដល់ប្រជាពលរដ្ឋឲ្យធ្វើការជ្រើសរើសហើយក្នុងនោះមានលក្ខណៈ 2 ទៀតដែលអ្នកនិយាយពយល់គេធ្វើការឃោសនាឲ្យគេស្ដាប់ហើយនឹងលោកអ្នកស្ដាប់ត្រូវស្ដាប់ជ្រើសយកគំនិតរបស់គណៈបកនីមួយៗមកធ្វើការសម្រេចចិត្តថាតើគួរយកអ្នកណា ខ្ញុំគណៈកណ្ដសមព្រះអង្គមានជាអនុសាសន៍បន្ថែមនៅលើចំណុចទាំង 4 លក្ខណៈរបស់មនុស្សពូកែនឹងគេមានចំណុចតណាដែលព្រះអង្គត្រូវបន្ថែមទៀតជាចុងក្រោយព្រះអង្គណាសុំនិមន្តគណៈសាធុអរគុណចម្រើនពរជាចុងក្រោយនេះខ្ញុំបកណាសុំរំលឹកនិងចម្រើនពរដល់ព្រះសង្ឃគ្រប់អង្គញាតិញោមពុទ្ធបរិស័ទទាំងអស់ពីព្រោះព្រះសង្ឃនៅក្នុងទូទាំងប្រជានិច្ចកម្ពុជាយើងមានជាង 50,000 ដែរយើងជជែកគ្នាឆ្លោះគ្នាត្រឹមតែគោលនយោបាយបានហើយយើងចាញ់ក្នុងនាមសម្ដីបានហើយកុំស្អប់គ្នាកុំគុំគួនគ្នាគ្មានប្រយោជន៍អីទេគឺយើងធ្វើនេះមិនមែនធ្វើដើម្បីឲ្យអ្វីមួយទេគឺយើងធ្វើដើម្បីឲ្យប្រទេសជាតិរបស់យើងមានការរីកចម្រើននិងធ្វើឲ្យកុលបុត្រខ្មែរគ្រប់រូបទាំងអស់ដែលមានការសិក្សាមានលក្ខណៈខ្លាំងទាំង 4 នេះហើយនេះមានឱកាសអាចនឹងក្លាយទៅជាអ្នកដឹកនាំជាតិ មានឱកាសអាចនឹងក្លាយជាអ្នកបញ្ចេញនូវភាពខ្លាំងរបស់ខ្លួនដើម្បីជួយជាតិជួយទឹកដីនិងប្រជាជនរបស់ខ្លួនឲ្យរីកចម្រើនដូចជាអារ្យប្រទេសក្នុងពិភពលោកឬក៏ដូចប្រទេសកម្ពុជាក្នុងអតីតកាលសម័យអង្គរអញ្ចឹងអញ្ចឹងយើងអត់មានឆ្លោះគ្នាប្រកបច្ចៈស្លាប់រស់ទេគឺយើងឆ្លោះគ្នាក្នុងនាមជជែកគ្នាក្នុងនាមដាក់គោលនយោបាយបានន័យថាដាក់ទ្រឹស្ដីដាក់គោលការណ៍អភិបាលខ្លាំងនេះ
ដើម្បីឲ្យដល់អ្នកស្ដាប់នឹងជ្រើសរើសតែប៉ុណ្្នឹងទេនឹងសូមឲ្យប្រជាជនខ្មែរប្រសង់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទគ្រប់រូបទាំងអស់មេត្តាយល់ហើយជ្រាបទាំងលក្ខណៈហ្នឹងគឺយើងជាខ្មែរគ្រប់គ្នាត្រូវតែស្រឡាញ់ខ្មែរហើយត្រូវតែគ្រប់គ្រងខ្មែរត្រូវតែរក្សានៅតម្លៃក្នុងនាមជាខ្មែរដើម្បីលើកស្ទួយជាតិខ្មែរឲ្យបានកំតកាងរុងរឿងដោយនេការអតីតកាលរបស់ខ្មែរក្នុងសម័យអង្គរនោះដែរ ហើយជាចុងក្រោយគឺយើងបញ្ជាក់ថាដើម្បីយើងជ្រើសរើសនៅគូនយោបាយឬជ្រើសរើសនៅលក្ខណៈអ្នកដែលនិយាយប្រាប់យើងនឹងថាតើអ្នកណានិយាយពិតឬអ្នកណានិយាយមិនពិតយើងអាចពិនិត្យឃើញលក្ខណៈរបស់យើងធ្លាប់បានលើកឡើងហើយពីលក្ខណៈបុគ្គលពីរ៣យ៉ាងនោះគឺនិយាយអាក្រក់ ធ្វើអាក្រក់និងគិតអាក្រក់ឬក៏យើងថាគិតអាក្រក់និយាយអាក្រក់ធ្វើអាក្រក់បើកាលណាមានលក្ខណៈ៣ហ្នឹងគឺថាពិចារណាចោះហ្នឹងហើយហើយបើសិនជាបុគ្គលដែលគិតល្អនិយាយល្អនិងធ្វើល្អក៏យើងក៏បីពិចារណាដែរហើយលក្ខណៈដែលឃោសនាហ្នឹងមានពាក្យពេចន៍អីដែលយើងគួរដល់ការពិចារណាផងពីព្រោះអ្នកដែលដាក់គោលនយោបាយឲ្យយើងពិនិត្យហ្នឹងថាតើវាមានសច្ចភាពប៉ុណ្ណា យើងពិនិត្យចឹងណាហើយបន្ទាប់មកអ្នកដែលយើងត្រូវតែជ្រើសរើសនឹងសួរថាកុំជ្រើសរើសដោយលំអៀងក្នុងអកតិធម៌ដោយការខ្លាចដោយលៀបអីជាដើមណាមានឆន្ទាកតិទោសាកតិមោហាកតិភយាកតិអីជាដើមដោយភ័យដោយខ្លាចដោយលំអៀងដោយស្រឡាញ់ហ្នឹងគឺកុំឲ្យមានគឺអ្វីដែលយើងជ្រើសរើសនៅក្នុងទីនេះគឺយើងជ្រើសរើសដោយសុចរិតភាពដោយមនសិការ ជាតិនិងសតិស្មារតីត្រឹមត្រូវតាមអ្វីដែលជាឆន្ទៈពិតប្រកបរបស់យើងនឹងហើយសូមឲ្យស្រឡាញ់គ្នារួបរួមសាមគ្គីគ្នាយើងជជែកវែកញែកគ្នាដេញដោលដើម្បីអភិវឌ្ឍប្រទេសជាតិមិនមែនដើម្បីសម្លាប់គ្នាមិនមែនដើម្បីឈ្លោះប្រកួតប្រកាន់ប្រកាសបច្ចៈគ្នាទេចម្រើនពរតបបីយ៉ាងណាក៏យើងនៅក្នុងនាមជាខ្មែរទាំងអស់គ្នាសូមចម្រើនពរអរគុណពីបញ្ចប់សូមប្រគេនបុណ្យកុសល ដល់ប្រកាសនាមចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទគ្រប់រូបសូមឲ្យនាវាកម្ពុជាឆ្ពោះទៅរកសុខសន្តិភាពបានរីកចម្រើនសុភមង្គលអភិវឌ្ឍគ្រប់គ្រប់យ៉ាងទាំងអស់នៅក្នុងប្រទេសសូមចម្រើនពរសូមអរគុណគណៈក្នុងនាមខ្ញុំកាណាជាអ្នកសម្របសម្រួលកម្មវិធីអប់រំតាមបែបពុទ្ធសាសនានៃវិទ្យុខ្មែរប៉ុស្តិ៍នៅឱកាសនេះសូមថ្លែងអំណរគុណ ចំពោះព្រះអង្គសង្ឃរកិតោស៊ុនសុភីបជាថ្មីម្ដងទៀតដែលព្រះអង្គបានចំណាយពេលវេលាចូលរួមផ្ដល់ជាគំនិតដ៏ល្អហើយទៅតាមសម្ដែងជាធម្មកថាដើម្បីពន្យល់ពជាពុទ្ធបរិស័ទលោកអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍នៅឱកាសនេះហើយក៏សូមអរគុណផងដែរចំពោះលោកអ្នកស្ដាប់ទាំងប្រសង់ទាំងកុហកទូទាំងប្រទេសនៅក្រៅប្រទេស ដែលបានចូលរួមស្ដាប់ក្នុងកម្មវិធីអប់រំតាមបែបពុទ្ធសាសនាតាំងពីដើមរហូតមកដល់ចប់ខ្ញុំកាណារខ្ញុំបាទរីជួយជាអ្នកសម្របសម្រួលសូមថ្លែងអំណរអគុណជាថ្មីម្ដងទៀតសូមក្រាបថ្វាយបង្គំលៀនិងសូមគោរពលាសូមអរគុណសូមអរគុណបាទ លោកអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ជាទីគោរពរាប់អានកម្មវិធីខ្សែរយៈពេល១ម៉ោងបានមកដល់ទីបញ្ចប់ហើយនាងខ្ញុំជាមេមីតនិងសហការីនៃវិទ្យុខ្មែរប៉ុស្តិ៍សូមប្រសិទ្ធពរជ័យសិរីមង្គលជូនដល់ប្រិយមិត្តអ្នកស្ដាប់ឲ្យជួបតែសំណាងល្អសុខភាពបវរប្រសើរនិងជោគជ័យនៅរាល់គ្រប់ភារកិច្ចការងារសូមអរគុណ